តម្លៃគ្រប់មុខបងប្រុសតែនឹង អ្នកស្រីពួកយើងបានរកឃើញអ្នកនាងហើយសូមស្វាគមន៍អ្នកស្រីនិងអ្នកប្រុស តើកូនស្រីរបស់ខ្ញុំចឹងស៊ឺឈីណែណា កាបូបម៉ាក់ល្បីល្បីលក់ឡៃលង ទិញកាបូបរបស់នាងក្នុងតម្លៃគុណនឹង10 កាលពីមុនប៉ារបស់ឯងខឹងស៊ឺឈីហើយក៏ប្តេជ្ញាទំនាក់ទំនងនាងដោយសារតែនាងរៀបការជាមួយនឹងប្រុសដែលស្ដាប់តាមម្ដាយចាំមើលពេលដែលគាត់ត្រឡប់មកវិញច្បាស់ជាឈឺចិត្តមិនខានទេ កាបូបស្បែកកាពើគឺលក់តែ50000នោះទេ ជាផ្លូវជាផ្លូវពួកយើងទិញយកទាំងអស់ លក់លក់លក់ពួកគេទាំងអស់នេះមានអារម្មណ៍ថាដូចជាធ្លាប់ស្គាល់ អីយោស៊ឺឈីឯងនៅក្មេងអញ្ចឹងគឺមិនចេះដឹងពីរបៀបទុកលុយទេទោះឯងនឹងមកជាអ្នកសន្សំមកឯងចុះណា អែម៉ានិយាយត្រូវ បែរអសភ្លឺអ្នកម៉ាក់ក្មេងសម្លាញ់ចិនខ្ញុំមកទីនេះគឺដើម្បីតែលក់អីវ៉ាន់មិនមែនមកឡើងឆាតដើម្បីតែលេងឆាលល្ខោននោះទេហើយក៏មិនពិបាកឲ្យអ្នកម៉ាក់ជួយដែរអ្នកម៉ាក់អាចទុកបំណងល្អរបស់អ្នកម៉ាក់ទៅវិញចុះខ្ញុំប្រមូលអីវ៉ាន់ទៅសិនហើយបាយបាយមកបាត់ភ្នែកនៅក្នុងហាងមួយនេះខ្ញុំយកទាំងអស់ចាអ្នកនេះចាអ្នកនេះខ្ញុំរៀបចំជូនខឹងពួកគេរហូតដល់ភ្នែករបស់ខ្ញុំឡើងជ្រួចអស់ហើយ មិនក៏កូនទិញមកបិទភ្នែកប្រភេទនេះមកច្រើនយ៉ាងនេះ ក៏ព្រោះតែលុយទាំងអស់ហ្នឹងគឺខ្ញុំជាអ្នករកបានដោយខ្លួនឯងអញ្ចឹងខ្ញុំត្រូវតែចាយខ្លួនឯងដើម្បីឲ្យខ្លួនឯងសប្បាយចិត្តអញ្ចឹងហើយ ពិតជាខ្ជះខ្ជាយមែនអញ្ចឹងតើបាត់ជាប៉ារបស់ឯងយកប្រពន្ធក្រោយហើយយកបងប្រុសរបស់ឯងទៅហើយមិនយកឯងអេអេ ថាឲ្យខ្ញុំមិនតែកុំមកប៉ះពាល់គ្រួសាររបស់ខ្ញុំ អេ កូនប្រុសម៉ាក់គ្រាន់តែចង់ឲ្យស៊ឺឈីគេចេះសន្សំលុយតែប៉ុណ្ណោះម៉ាក់វិញដើម្បីតែសន្សំលុយសុខចិត្តប្រើរបស់ថោកៗដើម្បីតែលាងមុខ ចាំងសិទ្ធិនាងហ៊ានវាយអ្នកម៉ាក់របស់ខ្ញុំផង តែយ៉ាងម៉េចនេះបានគេហៅថាលើកដៃវៃ នាងហ៊ានទាំងកំភ្លេចខ្ញុំ ខ្ញុំវៃតែវិញយ៉ាងម៉េចនៅក្នុងមាត់របស់អ្នកម៉ាក់គឺតែងតែនិយាយថាទុកខ្ញុំដូចជាកូនបង្កើតអញ្ចឹងក៏ប៉ុន្តែផ្ទុយទៅវិញនៅនៅមុខខ្ញុំផ្សេងនៅខាងក្រៅក្នុងផ្សេង អ្នកម៉ាក់តើអ្នកម៉ាក់ធ្វើអីហ្នឹង ម៉ាក់ខ្លាចថ្ងៃស្អែករោគរបស់ស៊ឺឈីគេអូសដីប្រឡាក់ចំពេលល្អមេក៏រាំងភ្លៀងម៉ាក់ក៏មកជួតអត់នេះឲ្យស្អាតទៅអាជីណាម៉ាក់របស់ឯងល្អចំពោះកូនប្រសាជាងកូនបង្កើតទៅទៀតបងស្រីអាបងគ្រាន់តែក្រាស់កម្រាលព្រំទៅគឺវាចប់បាត់ទៅហើយបងខំធ្វើការហត់យ៉ាងនេះធ្វើអីទៅឯងនេះពិតជាមិនយល់មែនកូនប្រុសហើយនឹងអ្នកក្រៅសិតតែឃើញពីភាពហត់នឿយរបស់យើងពេលក្រោយពួកយើងឆ្លោះគ្នាទៅច្បាស់ជាស្ដីឲ្យប្រពន្ធរបស់គេហើយ នេះឯងអីយ៉ាសុំទៅផងអ្នកម៉ាក់តើខ្ញុំគិតជាអ្នកជូតវិញ អីយ៉ាមិនចាំបាច់ទេមិនចាំបាច់ទេចាំមកជាអ្នកជូតវិញឯងឆាប់ទៅសម្រាប់ទៅសុឈីអាកូនអ្នកម៉ាក់ជូតទុកម៉ាក់ជូតស្អាតហើយណាកូនមើលមើល បើចង់ជូតឲ្យស្អាតតើទៅយកកណាត់សើមកជូន អូនឲ្យអ្នកម៉ាក់របស់បងធ្វើការងារផ្ទះក៏ហីទៅចុះហេតុអ្វីបានជាអូនរអួលច្រើនម៉េះ ខ្លាចអ្នកម៉ាក់ហត់មែនទេអញ្ចឹងបងមកជួយជូតខ្លួនឯងទៅ អីយ៉ាកូនប្រុសជំងឺបេះដូងរបស់អ្នកម៉ាក់រើឡើងទៀតហើយ អីយ៉ាអីយ៉ាខ្ញុំមើលទៅបេះដូងរបស់អ្នកម៉ាក់គឺគ្មានជំងឺអ្វីនោះទេតែជំងឺអ្នកម៉ាក់គឺមានជំងឺខ្វះលុយនិងជំងឺរំអួយតាំងខ្លួនធ្វើជាមនុស្សល្អតែតាមពិតទៅគឺគិតបញ្ជីគ្រប់មុខខ្ញុំនៅមានថ្នាំម្យ៉ាងព្យាបាលនោះគឺពិបាកតែខ្លួនឯងទេលេងលាក់ទៅ ចឹងសុជីបើឯងចង់លេងលាក់ក៏ត្រូវតែទុកលុយបន្តិចដែរមិនអញ្ចឹងកុំសង្ឃឹមតែឯងលេងលាក់បានឲ្យសោះ ស្ដាប់សម្ដីអ្នកម៉ាក់របស់បងតើឯងមានដៃប្រមាណកូនស្រីគ្រួសារចាស់របស់ពួកយើងក៏ឯងហ៊ានធ្វើបាបដែរ បងប្រុសអ្នកទាំងអស់គ្នាត្រឡប់មកវិញហើយ អីយ៉ាជន់ពៀវាខ្ញុំហើយអ្នកនាងធំគ្រួសារត្រកូលជាងក្រែងកូនប្រាប់ម៉ាក់ថាប៉ារបស់គេយកប្រពន្ធមួយទៀតហើយបោះបង់គេចោលហើយតើអ្នកណាជាអ្នកនិយាយខ្ញុំគឺជាម្ដាយចុងរបស់គេសុជីមកត្រឡប់មកវិញហើយកូនលំបាកណាស់ហើយកូនស្គមច្រើនណាស់ក៏ប៉ុន្តែភ្នែករបស់កូនគឺថែរក្សាបានល្អណាស់ម៉ាក់ក៏បានរៀបចំរបស់ជាច្រើនទុកឲ្យកូននេះគឺជាផលិតផលដែលកូនចូលចិត្តប្រើអីយ៉ាអ្នកដលងប្រុសអ្នកដលងស្រីទីបំផុតខ្ញុំបានជួបអ្នកទាំងពីរហើយថ្ងៃនេះសុជីគឺមិនសប្បាយចិត្តពួកយើងកំពុងតែតាមលួងនាងសុជីត្រឡប់ទៅផ្ទះជាមួយនឹងម៉ាក់វិញទៅណា ផ្ទះអ្នកទាំងពីរមានផ្ទះដែរផ្ទះនៅក្នុងតំបន់នេះទាំងអស់សុទ្ធតែជាផ្ទះរបស់ពួកយើង អ្នកដន្លងប្រុសនិយាយបែបនេះគឺចង់មានន័យថាជួបផ្ទះមួយនេះឲ្យពួកយើងមែនទេអេមួយជីវិតខ្ញុំនេះគឺស្អប់ខ្លាំងណាស់មនុស្សដែលញាក់ញោកបែបនេះ អីយ៉ាអ្នកម៉ាក់ក្មេងម៉ាក់គួរតែប្រយ័ត្នបន្តិចទៅមុខរបស់អ្នកម៉ាក់ចាស់យ៉ាងនេះហើយពេលដែលចំទៅគឺមិនងាយជានោះទេគួរតែប្រើផលិតផលថែរក្សាបន្ថែម